បុកល្ហុងជាមួយមីចាអាយយអត់មានប្រហុកទេថ្ងៃហ្នឹងគឺថាទឹកត្រីដាក់ទឹកត្រីទេអរសារតែប្រហុកយើងហ្នឹងគឺថានៅខ្មែរនោះអត់មានទេប្រហុកអត់ហ៊ានហូបប្រហុកស្រុកគេទេអញ្ចឹងហើយគឺយើងបុកមានអីដាក់នឹងទៅចាថ្ងៃនេះគឺចង់ចាសាបមាត់សាបកខ្យល់ធ្លាក់ទឹងទឹងកដឹកធ្លាក់ខ្យល់ពេកទៅស្ងួតមុខស្ងួតមាត់សាបមាត់សាបកចង់ចាហូបបុកល្ហុងបែបជូរជូរហិលហិលមានណាល្ហុងនៅក្នុងទូតកកហ្នឹងចាហើយនឹងបន្លែតិចតួចដាក់មកផ្សំចូលគ្នាទៅអត់ប្រហុកក៏អត់ចោះចាបានតែប៉ុណ្្នឹងនឹងអាជាតិចឹងតែម្ដងចាគឺថាមានអីយើងដាក់ហ្នឹងហើយចាអូបើថាមានប្រហុកខ្មែរយើងប្រចាំទៀតហើយយើងវាជាតិដល់ឋានប្អិនហើយមើលទៅចាអូស្ដាយចាអត់មានចាអស់ហើយ1គីឡូម្ដាយឲ្យមកដាក់ទឹកត្រីចាថ្ងៃនេះបុកល្ហុងដាក់ទឹកត្រីទេតែមានអីជាតិមួយយ៉ាងមកគេដែរទៅចាបងប្អូនគាត់ថាវាអូមិនសូវជាដិតដែរតែបើសិនថាបងប្អូនមិនចូលចិត្តហូបប្រហុករសជាតិប៉ុណ្ណឹងគឺថាដើម្បីឲ្យគឺអួយហើយចាអូថាខ្ញុំគឺបែបណាក៏ខ្ញុំហូបកើតដែរចាអូមានអមុននេះមកទឹកនេះគេដាក់ល្ហុងមកញុំញុំទៅមិនកុំឲ្យសូវបុកម៉ត់ពេកចាល្ហុងតែបុកម៉ត់ពេកវាអត់សូវឆ្ងាញ់ចាហើយយើងរៀងញុំញុំទៅវារៀងស្រួយស្រួយផ្លាសេរៀងស្រួយស្រួយមកអាយូជាតិខ្លាំងណាស់លោកឲ្យលោកចាជាតិណាស់ចាមានណាខ្យល់ជាជាឲ្យញ៉ាំបុកល្ហុងទៀតអូជាតិយកទៅណាអស់នេះបងប្អូនក៏ឃើញសម្រុលសម្រុលចាក៏ឃើញសម្បុលគេមុខមាត់គេហ្នឹងក៏ដឹងថាជាតិប៉ុណ្ណាចាដាក់មីទៀតមកជាតិណាស់យកបើថាវីដេអូមួយហ្នឹងមានជាតិចឹងតែម្ដងចាហើយដល់ពេលវាយសំឡេងចង់ហូបម្ដងទៀតកុំឲ្យហូបចិត្តជាប់គ្នាខ្លាំងពេកចាឡើយក្តៅខ្លួនហើយឈឺលែងបានធ្វើការទៅអាចចាអាទិត្យក្រោយដាក់ម្ដងទៀតហើយបើតារសជាតិហ្នឹងគឺមិនអាចបំភ្លេចបានចាអូបុកមួយហ្នឹងគឺថាត្រូវចឹងតែម្ដងណាផ្សំគ្រឿងមកគឺថាប៉ែកចឹងតែម្ដងអត់មានផ្សំគ្រឿងអីច្រើនទេបងប្អូនដាក់តែម្ដងគឺថាជាតិចឹងតែម្ដងរាល់ដងបុកមិនដឹងជានៅប្រធានប្អិនណាទេដឹងមេឃដឹងដីណាទេថ្ងៃនេះគឺថាប្រឡាំបកៅឆិនឆៃឆិនឆៃមានឯណាឆ្ងាញ់របស់គេមានយាយយ៉ាអញ្ចឹងតែយើងមិនបានតាំងចិត្តតាំងថ្លើមទេបុកទៅដល់ឆ្ងាញ់ហ្មងអាយើងតាំងចិត្តចឹងតើមកមិនឆ្ងាញ់អានេះថាអត់បានត្រៀមអត់បានត្រៀមទេតែបើឆ្ងាញ់វិញរសជាតិគឺថាអួយខ្លាំងមែនចឹងហូបហើយចង់ហូបម្ដងទៀតជាប់ចិត្តណាចាឲ្យយើងបុកថាឆ្ងាញ់រសជាតិយើងថាត្រូវមាត់ណាបើថាថ្ងៃណាបុកមិនឆ្ងាញ់វិញតែម្ដងហ្នឹងពីរខែមិនទៅនឹកឃើញទៀតចឹងតែថ្ងៃនេះបុកត្រូវមាត់ចឹងទៅចង់ម្ដងទៀតក៏អវល់សំលេងទឹកមាត់ធ្លាក់មកខ្ចាយព្រាតចឹងសំលេទឹកមាត់សិនចាអូរសជាតិមួយហ្នឹងគឺថាអូរសជាតិបែបថារសជាតិដើមណាចារសជាតិដិតជូរប្រៃផ្អែមចឹងតែម្ដងគឺថាបុកល្ហុងបើថាស្ទើរសជាតិគឺថាចប់សេរ៉ូប៉ែនតាចឹងតែម្ដងតែបើថាដាក់រសជាតិដិតដែលថាដិតរសជាតិម្ចាស់ដើមមកគេមកហ្មងអាហ្នឹងគឺថាជាតិខ្លាំងមែនទែនចាហូបហើយចង់ហូបទៀតអើខ្ញុំអញ្ចឹងបើថាបានហូបអីឆ្ងាញ់ហើយចង់ហូបមកទៀតតែបើថាហូបអត់ឆ្ងាញ់ហើយមួយខែពីរខែមកនឹកឃើញទៀតចាឲ្យដាក់ជាមួយបាយកកទៀតហើយខ្យល់ទឹងទឹងទៀតអូស៊ីគ្នាខ្លាំងម៉េចតែស្ដាយហូបតែម្នាក់ឯងមានគ្នាទៀតឆ្ងាញ់ប៉ុណ្ណាលោកខ្វែងខ្វាត់លោកស្វែងលោកស្ដាំណាឆ្ងាញ់ខ្លាំងមែនទែនចឹងតែម្ដងណាចាតែហូបម្នាក់ឯងហ្នឹងទៅនៅតែឯងទេអមួយចានហ្នឹងគឺអស់ចឹងតែម្ដងមីមួយកញ្ចប់ចាល្ហុងតិចទៅការ៉ុតតិចទៅចាបាយមួយចានអស់ទៀតអីចាអូបោះគេយាយចាកំលេងសើចអត់បានទេចាតែរបស់ដែលយើងចូលចិត្តវិញជាប្រថាដាក់ចូលដាក់ចូលចឹងតាមដល់មានទៅចាចូលផ្លុកផ្លុកចឹងតាមដល់តែរបស់ដែលយើងមិនចូលចិត្តវិញដាក់ទៅវាធាក់មកវិញចាអូវីដេអូនាងខ្ញុំថ្ងៃនេះគឺថាមានឲ្យឆ្ងាញ់ឆ្ងាញ់ហ្នឹងឯងចាអូមុខល្ហុងថ្ងៃនេះវាត្រូវមាត់ចាអញ្ចឹងទៅគឺថាវល់សម្លេងមានឲ្យឆ្ងាញ់ឆ្ងាញ់ចឹងតែម្ដងទៅចាអូមានណាបាយមួយឆ្នាំងអស់លីងហើយហើយអត់ឆ្អែតទៀតចាអូពេលចាំថាតែមិនចង់ធ្វើអីឆ្ងាញ់តែធ្វើឆ្ងាញ់ទៅហូបបាយច្រើនទៅឡើងគីឡូចាអូអញ្ចឹងទៅចង់កាត់បន្ថយតែមីមកកញ្ចប់ហើយបាយមួយចានទៀតណាហើយចឹងវីដេអូនេះខ្ញុំដល់ទីបញ្ចប់ហើយអរគុណបងប្អូនជួបគ្នាវីដេអូទៀតចា។